គណៈបពាជនបានទៅយកស្រីកំណាន់របស់មេដឹកនាំម្នាក់ឲ្យទៅតាមឆាឆៅឥឡូវនេះពីមុនគេថាស្រីកំណាន់នេះឈ្មោះកែវសុផាន់នារីហើយដែលមានរូបភាពផ្សាយតាមអប្សរាផ្សាយតាមទូរទស្សន៍ នេះទូទួលនោះគេថាអានឹងជាស្រីមកពីណានៅគណៈបព្វជិជនរៀបចំហើយយើងទៅនឹងដឹងខ្ញុំគណៈខ្ញុំដឹងក្រោយគេទៅទៀតដឹងក្រោយគេរវាងម្ដាយនិងកូននេះ បានចេញរួមដំណើរកັນបដាធ្វើបាតកម្មឆ្លៀតពេលបាតកម្មដើម្បីធ្វើម៉េចឲ្យបានជួបមេដឹកនាំនោះដើម្បីសុំតបថាដល់កាលពីថ្ងៃម្សិលមិញថ្ងៃ11បានទៅតាមសុំជួបនៅឯគិស្វា ដល់មិនសិនមិញទៅសួមសុំជួបស្នាការនៅឯទូកកយ៉ាទូកកឥឡូវចេះខ្ញុំប្រាប់ទៅបើយើងបដិសេធថាមិនស្គាល់ចេញមុខមកប្រាប់ទៅទៅបានទេអានឹងបើយើងជាមានសុតចេញមុខមកកុំចាំបាច់រត់តាមទ្វារក្រោយទៅអីមិនសិនមិញចេញតាមទ្វារក្រោយអានឹងកសែតគេចុះអញ្ចឹងគេថាចេញតាមទ្វារក្រោយ ឥឡូវបើសិនជានាងនេះអាងថាជាស្ត្រីជាប្រពន្ធចុងរបស់ខ្លួនមិនក៏យើងមិនជួបហើយយើងបានបដិសេធថាស្ត្រីហ្នឹងគេហៀបចំកាន់តែធ្វើឲ្យស្ត្រីហ្នឹងគឺមិនបោះទេប្រហែលជាពេលនេះទៅចាំមើលចុះខ្ញុំប៉ាន់ស្មានទុកគេដល់ទៅអញ្ចឹងធ្វើឲ្យគាត់កាន់តែតាមជាប់ស្អិតណាអញ្ចឹងទេ ឥឡូវជើងយើងទៅនៅជាប់ជើងគាត់ឫសីឥឡូវតាមនឹងគាត់សុំតែ 10,000 ដុល្លារទេយកទៅវះបេះដូងហើយគាត់បាក់ដៃហើយមានកូនពីរតែជាកូនចិញ្ចឹមទេណាខ្លះថាកូនបកើតខ្លះថាកូនចិញ្ចឹមខ្ញុំតែដឹងអីខ្ញុំទោះបីកូនបកើតឬកូនចិញ្ចឹមក៏ដោយប៉ុន្តែដើម្បីឲ្យអស់កង្វល់វិធីតែមួយគត់គឺជួប ដោយផ្ទាល់តើមែនឬមិនមែនពោះស្ត្រីនោះគាត់អះអាងថាមានទាំងឯកឧត្តមចៅវលីមានឯកឧត្តមណាទៀតជួយរៀបចំឲ្យជួបស្អីណាអីណានោះហើយប៉ុន្តែខ្ញុំមិនបាច់ចេញឈ្មោះពោះចំណាននោះគាត់នៅជាមួយគ្នាកៅសំបួនគាត់នៅជាមួយគ្នាគាត់នៅជាមួយគ្នាគាត់គ្នា អញ្ចឹងទេហេតុអីបានចាំបាយរត់មាសសុតមិនដែលខ្លាចភ្លើងទេកែយើងធ្លាប់និយាយទៅភាសាហ្នឹងមាសសុតមិនប្លែកភ្លើងទេអ្នកណាអ្នករៀបចំស្ត្រីនឹងម្ដាយក្មេងមួយនេះចេញមកនឹងកូនពីរនាក់ចេញមកនេះរឿងនេះគ្មានអ្នកណាដឹងទេ ឯខ្ញុំទៅជាដឹងរឿងមួយផ្សេងទៅវិញរឿងបួនផ្សេងវិញចាំថ្ងៃនេះខ្ញុំនិយាយទៅចេញកន្លងទៅខ្ញុំដាស់តឿនតាមរយៈឲ្យសារប៉ុន្តែខ្ញុំអត់និយាយចំឈ្មោះណាណាទេឥឡូវពីមុនថាគុកទួលស្លែងជាសពនិមិត្តឥឡូវ ប្រពន្ធចុងរបស់ខ្លួនក៏ខ្លាយទៅជាសពនិមិត្តទៀតហើយ
chênh mau, này dây khí.